ចាសសូមគោរពនឹងជម្រាបសួរទ្រឹស្ដីអ្នកជំនាញជាទីគោរពនឹងជាទីមេត្រីស្វាគមន៍មកកាន់ការជំរុញនៅព័ត៌មានកំសាន្តឥញ្ញរបស់ទ្រឹស្ដីBTV មេសុខសុភីនៅតែរវល់ទោះជាតារាស្ទើរគ្រប់គ្នាជួបវិបត្តិកូវីដ-19មានការចាប់អារម្មណ៍មិនតិចទេបន្តពីតារាចម្រៀងកញ្ញាមេសុខសុភីត្រូវបានក្រុមហ៊ុនមួយជ្រើសរើសជា BA នៅក្នុងកលតិសៈដែលក្រុមហ៊ុនភិជ្រានកាត់បន្ថយការចំណាយនេះគឺជាឱកាសដ៏ធំមួយរបស់មេសុខសុភីនៅក្នុងពេលតារាភិជ្រានដើមក្បាលចុះទីផ្សារផងដែរតំណាងក្រុមហ៊ុនKid Paradise បានលើកឡើងថាក្រុមហ៊ុនផ្គត់ផ្គង់ផលិតផលសិក្សានិងសម្ភារៈសួនកំសាន្តឬសម្ភារៈកុមារបែបនេះតាំងពីឆ្នាំ2015មកម្លេះនៅកម្ពុជាក្រុមហ៊ុនក៏មិនមែនទើបតែតាក់ទងកញ្ញាមីសុខសុភាក្នុងនាមជា BA នោះដែរប៉ុន្តែមកពីពេលកន្លងទៅហាក់មិនសូវមានអំណោយផលទើបក្រុមហ៊ុននិងកញ្ញាមីសុខសុភាចេះតែឃ្វៀងគ្នាលោកថាក្រុមហ៊ុនជ្រើសរើសយកមីសុខសុភានៅក្នុងសម័យកូវីដ-19ដោយសារតែទោះជាសម័យកូវីដក៏ក្រុមហ៊ុននៅ
chom con lạnh cầm sáng nâng liệt chom con lạnh đến thông thống đại khâm miên bạc vòn nổ tế tớp cầm hôn bần thai một dự tật xác chứa dọc đà ra lập bay ao chui bằng can tham bộ lúc tham mình sọc sập hiếp chứa đà ra đầy miên phèn chán hào tụ bay chứa COVID-19 bạc vòn có cầm hôn chứa chạy thang nâng miên sẽ cầm hiếp chứa mùi nâng khả chán đầy bay tịp xa កញ្ញាមានសុខសុភាដែលទទួលបានឱកាសជា BA បានបញ្ជាក់ថាក្រុមហ៊ុនKidParadise ជាក្រុមហ៊ុនធំមួយដែលលោកអ្នកអាចកម្មងឧបករណ៍ក្មេងលេងគ្រប់ប្រភេទក្នុងតម្លៃដើមពីរោងចក្រដែលក្រុមហ៊ុនមានផលិតផលសិក្សាឧបករណ៍ធ្វើសួនកំសាន្តផលិតផលជាច្រើនផ្សេងទៀតដែលមានសេវាកម្មរៀបចំសួនកំសាន្តទូទាំងផងដែរនៅក្នុងការខ្លាយជាអ្នកតំណាងនេះកញ្ញាត្រូវបំពេញការងាររយៈពេល 1 ឆ្នាំដោយកញ្ញានឹងត្រូវធ្វើវីដេអូផ្សព្វផ្សាយល
ឲ្យបានស្គាល់ពីសក្តានុពលរបស់ក្រុមហ៊ុនកញ្ញាថាសម័យ Covid 19ប៉ុន្តែសម្រាប់អ្នកមានការអបស្ក់និងមិនចង់ឲ្យកូនកូនចេញលេងខាងក្រៅគឺពិតជាមានតម្រូវការសម្ភារៈកំសាន្តបែបនេះនៅតាមផ្ទះដោយកញ្ញានឹងធ្វើការផ្សព្វផ្សាយឲ្យកាន់តែខ្លាំងលើកាងារនេះ